នេះគុណចាស់ចាំតិសាមណេរោឌឿងសពសូមតសួរលោកគ្រូមួយយប់មួយថ្ងៃទេវតាស្មើនឹង100ឆ្នាំមនុស្សនឹងទេវតាបាវតាំងចឹងពិតមែនឬលោកគ្រូណាហ្នឹងហើយកពីប្រាប់មកឲ្យមកសួរពិតមែនទេលោកគ្រូលោកគ្រូចេះជាងកពីណាព្រឹងទេវតាហ្នឹងទីថាអញ្ចឹងហើយបានហើយប៉ណ្ណអាត្មាឆ្ងល់ចេះថាទេវតាប្រជុំនេះរាល់ថ្ងៃ15កើតឬ1400បើអញ្ចឹងមានទេវតាតិចយំតិចប្រជុំយ៉ាងម៉េចលោកគ្រូព្រោះថា15ថ្ងៃមនុស្សនឹងមិនដល់កន្លះថ្ងៃទេវតាផង15ថ្ងៃមនុស្សបានអីកន្លះពីព្រោះបើ100ឆ្នាំឯដល់បានមួយថ្ងៃហ្នឹងណាឲ្យ5 10ថ្ងៃអត់បានមួយខែហ្នឹងណាណាមួយខែក៏មិនតាន់បានមួយឆ្នាំហោកហ្នឹងណាសូមបីថាចុកតេមកកើតជាមនុស្សអាយុ6 10មានប្តីកូនទី3មិនតាន់បានកន្លះថ្ងៃតែតាវតੰផងហ្នឹងចុតិទៅវិញគេថាដូចបាត់នាងមកសទុះតែបាត់ហ្នឹងគេឲ្យដូចបាត់មុខនាងមកសទុះពពូខ្ញុំម្ចាស់ចុតិអីធ្ងន់ធ្ងរដល់ម្លឹងផងហើយចុតិទៅណាទៅកើតជាមនុស្សជាមនុស្សហ្នឹងមិនទេតែខ្ញុំម្ចាស់ទៅកើតមានប្តីនៅមនុស្សហ៎មានកូនទី3ហ្នឹងដូចនាងសន្តិពោជិកាអីហ៎ណាហ្នឹងហើយហើយអន្តយើងក៏មកគិតមួយថ្ងៃទេវតាហ្នឹងក្នុងរយៈពេលដូចថាយើងគិតណាគិតថាដូចជា15ថ្ងៃមនុស្សណាយើងគិតទៅ15ថ្ងៃមនុស្សក្នុងវាដូចជាទីមែនតែនអីចឹងទៅ15ថ្ងៃមនុស្សពេលវេលាដូចយើង15ថ្ងៃនៅមនុស្សចឹងណាហ្នឹងពេលវេលាទេវតាក៏ប្រវែងនឹងចឹងទៅទាំងណាពេលវេលាណានៅមនុស្សយើងប៉ុណ្ណាអីប៉ុណ្ណាដូចទេវតាយាងមកទូលសួរបញ្ហាពធទៅក្នុងរយៈពេលបឋមយាមនៃរាត្រីរបស់មនុស្សទៅពេលវេលាទេវតាប៉ុណ្ណឹងបាត់ធួសួរធួអីបានប៉ុណ្ណឹងចឹងទៅណាហ្នឹងហើយវាគ្រាន់តែថាការកំណត់បោសិតរបស់មនុស្សនេះវាមិនមែនចេះតែមានច្បាប់ទៅឲ្យទេវតាហ្នឹងចេះតែមកជួបជុំអីគ្នាទេទេវតាណាមកទៅទេវតាណាមិនមកទេគេសប្បាយចឹងទៅណាមានទៅប្រខិតប្រខំអីណាទៅដូចជំនួសយើងចឹងណាមកទៅណាមកទេហីទៅចឹងទៅណាគណៈឯងច្បាស់លាស់មែនទែនចាំគុណចាស់និមន្តទៅណាអីចំនួនមួយទៀតនៅក្នុងបេដក57ទំព័រ8ថាបុគ្គលមានភ្នែកក៏បីធ្វើដូចជាខ្វាក់បុគ្គលអ្នកមានទិជាក៏បីធ្វើដូចជាថ្មបុគ្គលអ្នកមានបញ្ញាក៏បីធ្វើដូចជាគោបុគ្គលអ្នកមានកម្លាំងក៏បីធ្វើដូចជាអ្នកខ្សោយកម្លាំងតែកាលណាបើហេតុមិនគួរធ្វើកើតឡើងហើយត្រូវដេកដូចជាស្លាប់ក្តីនេះអាត្មាមិនយល់នេះជាប្រតិរាគាថាដែលសម្ដែងពីការឆ្លាត
្នុងជីវិតហើយប្រព្រឹត្តទៅដោយការសង្រួមណាហ្នឹងហើយវាជារឿងដែលព្រះរហន្តបានជ្រាបយល់ទៅរឿងរ៉ាវក្នុងលោកនេះហ្នឹងរឿងរ៉ាវក្នុងលោកនេះមិនគួរឲ្យខ្វល់មិនគួរឲ្យរវល់អីហ្នឹងទៅយ៉ាងណាវាអត់ប្រយោជន៍ណាអញ្ចឹងលោកក៏សម្ដែងចេញជាពាក្យហ្នឹងមកបញ្ជាក់ដល់ការសង្រួមជាការហាមឃាត់នៅកិលេសនៅអកុសលដែលវាប្រព្រឹត្តទៅដោយរហ័សរហ័សយើគិតទៅថាធ្វើទៅវាដូចជាមានប្រយោជន៍ក្នុងការមើលក្នុងការស្ដាប់ឮណាហ្នឹងប៉ុន្តែបើវាប្រព្រឹត្តទៅមិនជាប្រយោជន៍ទេព្រះអរហន្តលោកដឹងរឿងក្នុងលោកហ្នឹងដែលលោកសំដែងអញ្ចឹងមកឲ្យយើងមានសេចក្តីជំរួមមានបញ្ញាក្នុងការដែលមាននេកមានចិត្តក្នុងការដែលមានដាបនិយាយក្នុងការដែលមានកម្លាំងហ្នឹងកុំចេះតែប្រព្រឹត្តទៅដោយអំណាចនៃកិលេសដោយអំណាចនៃអកុសលហ្នឹងត្រូវពិនិត្យមើលផងបើវាប្រព្រឹត្តទៅជាប្រយោជន៍ណាអានឹងខប្រព្រឹត្តទៅបើថាវាមិនជាប្រយោជន៍ទេក៏ធ្វើដោយខ្វាក់ធ្វើដោយខ្លងធ្វើដោយគោធ្វើដោយជាមនុស្សអត់កម្លាំងចឹងទៅកុំចេះតែប្រឹងទៅតាមអំណាចនៃកិលេសនោះទៅណាហើយនេះអាត្មាភាពពនាមធីមសំឡាងគួងនៅវត្តបានតុងសំសួរគូថាតើព្រះមាលីមានរិទ្ធដោយព្រះមហាមោគលានដែរឬទេហើយទៅបានជាមិនមានឈ្មោះបីទៅមិនមានទេទេណាឯកតគៈណាឯកតគៈគឺព្រះមហាមោគលានទាំងណាហើយណងហើយហើយនេះមកគង់នៅវត្តបានបន្ទុំដែរសូមលោកគ្រូជួយបញ្យល់ហេតុអ្វីបានជាប្រសល់ចិត្ត8ដួងវិបាកចិត្ត8ដួងកិរិយាចិត្ត8ដួងសត្វតែមានពាក្យថាមហានៅខាងដើមដូចជាមហាប្រសល់ជាដើមចំណែកខាងអប្រសល់ចិត្តវិញមដេចក៏មិនមានពាក្យថាមហាផងព្រោះថាចិត្តមានប្រអដីធ្លាក់ចុះខាងអប្រសល់ដោយច្រើនក្នុងមួយថ្ងៃមួយថ្ងៃអានឹងច្រើនណាតែចំណែកពាក្យថាមហាហើយនឹងវាធំក្នុងការក្តោបក្តាប់ទៅរូបាវចរៈអរូបាវចរៈហើយនឹងលោកុត្តរៈណាវាធំប្រធាននៅលើមហាកុសលហ្នឹងអញ្ចឹងវិបាកដែលកើតឡើងក៏ឈ្មោះថាមហាវិបាកដែរតែអញ្ចឹងហើយមហាកិរិយាមានទំនោរដូចមហាកុសលមហាហ្នឹងវាធំណាដូចធំហ្នឹងធំដូចកមោឈើអញ្ចឹងទៅវាស្រោបពីលើសបកសបកពីលើស្រាយស្រាយពីលើក្លិនអញ្ចឹងណាមហាហ្នឹងវាធំធំអញ្ចឹងទេណាមុននឹងសម្រេចនៅរូបាវចរៈបន្តតែមហាកុសលសិនទៀតគេណាហើយសម្រេចចូលទៅអរូបាវចរៈក៏មហាកុសលដែរសម្រេចលោកុត្តរៈក៏មហាកុសលដែរណាក្នុងមគ្គវិថីអីគុណចាំមើលបរកម្មឧបចារៈអនុលោមអីអីហ្នឹងកោតរភូទៀតគឺមហាកុសលបើអត់មានមហាកុសលទេគឺអត់មានរូបាវចរៈអរូបាវចរៈនិងលោកុត្តរៈទេហ្នឹងដែលមានពាក្យថាមហាហ្នឹងគឺធំអញ្ចឹង
ទី2តើមានឧបាយយ៉ាងណាដើម្បីឲ្យមនុស្សទាំងឡាយមានចំណង់ចំណូលចិត្តសិក្សាព្រះធម៌ព្រះវិន័យក្នុងព្រះសាសនានេះណាអានឹងដោយបទពិចារណាទាំងដាប់ព្រះធម៌ហើយជាពិសេសសាកគប់ទៅសាកគប់នឹងអ្នកដែលចូលចិត្តរៀនធម៌រៀនវិន័យទៅហើយកុំសាកគប់នឹងបុគ្គលដែលខ្ជិលណាអានឹងគឺច្បាស់លាស់ណាស់ចឹងគុណណាស់ចាស់ចូលបួសហ្នឹងចូលទៅបួសទៅស្រ័យនៅក្នុងវត្តណាគឺតាមទៅតាមហ្នឹងណាវត្តហ្នឹងកន្លែងហ្នឹងចឹងទៅរឿងសែបគប់ណាសំខាន់ណាស់ហើយនឹងឧបនិស្ស័យក្នុងណាការដែលសន្សំមកនឹងទៀតវាជាពូជាទៀតវាពូជាណាដើម្បីឲ្យមនុស្សចូលចិត្តសិក្សាពធព្រះវិន័យហ្នឹងគាត់ចាស់ត្រូវជ្រាបថាវាជារឿងឧបនិស្ស័យវាជាពូជដូចពូជអំពៅអញ្ចឹងតែវាមានមេផ្អែមវាមកស្រូបយកជីជាតិទៅវាផ្អែមទៅយ៉ាងណាមិញឧបនិស្ស័យវាមានមករស់នៅក្នុងបរិយាកាសសង្គមឬក៏អាស្រ័យអារម្មណ៍តាមវាទាំង6ហ្នឹងវាទទួលបានមកគេថាវាសង្វេគគឺណាវាបសាតូគឺសង្វេគជ្រះថ្លាអីអីចឹងទៅហើយឧបនិស្ស័យនឹងសំនៅហ្នឹងពូជខាងឧស្សាហ៍ព្យាយាមសិក្សារៀនសូត្រធម៌វិន័យចឹងក៏មានណាឧបនិស្ស័យហ្នឹងពូជនឹងចឹងមកវាមានអញ្ចឹងដែរដើមឈើរតីវាពូជល្វីងវាពូជជូពូជចត់ពូជខាពូជហិលពូជពលអីចឹងទៅណាវាមានពូជចឹងនោះយើងដូចគ្នាចឹងណាចិត្តចេតសិកហ្នឹងវាមានក្នុងសន្តានមកត្រឹមតែថាក្នុងបច្ចុប្បន្នហ្នឹងវាតេតងទៅនឹងការសែកគប់ណាសំខាន់ណាស់អាហាររបស់ពូជឈាមទី7សិតខាងចុងគឺថាមាន2នឹងរហូតទៅដូចថាសតិសម្ពុជាគេគឺត្រូវសែកគប់ជាមួយអ្នកមានសតិមិនសែកគប់ជាមួយអ្នកដែលណានៅដោយអត់សតិដល់មកធម្មវិជ្ជាសម្ពុជាគេដូចគ្នាអាហារណាគឺសែកគប់នឹងអ្នកដែលមានធម៌ពិចារណាហ្នឹងមិនសែកគប់ជាមួយនឹងអ្នកដែលអត់មានការពិចារណាធម៌ចឹងមកណាវិរិយៈសម្ពុជាគៈនឹងមានអាហារគឺសែកគប់នឹងអ្នកជាយាមណាមិនសែកគប់ជាមួយនឹងអ្នកខ្ជិលអានឹងគឺត្រូវដាក់ពីមកអញ្ចឹងហ្មងឲ្យច្បាស់លាស់ឲ្យណាប្រកបជាណាមិនថាសែកគប់ជាមួយនឹងអ្នកជាយាមអញ្ចឹងអ្នកដែលខ្ជិលក៏សែកគប់ដែរគឺអត់ទេណាគឺត្រូវតែមិនសែកគប់នឹងអ្នកដែលខ្ជិលអញ្ចឹងអត់ទេហោទេណានឹងក្នុងរឿងចូលចិត្តសិក្សាធម៌វិន័យអីក៏ដូចគ្នាដែរហើយនេះនៅក្នុងលោកនេះមានបច្ច័យដតីណាណាដតីដដែលដថាហ្នឹងអត់មានលេខ8ពីលើដទេណាចឹងណាណាមានបច្ច័យដតីក្រៅអំពីបច្ច័យទាំង4ដែរឬទេណាបើមិនមានក្រៅអំពីបច្ច័យទាំង4ទេតើពេលប្រើប្រាស់ត្រូវតែពិចារណាក្នុងបច្ច័យសន្និសិទ្ធិសិលឬយ៉ាងណាដូចជាសិភើធួរសែតស្ដាប់ធួរទឹកសម្រាប់លុបមុខឬត្រង់ជាដើមទាំង
ណែអានឹងវាសង្គ្រោះចូលទៅចូលទៅក្នុងវិច័យ4ហ្នឹងទៅវាប្រវាតតួងទៅនឹងការត្រួតត្រងជីវិតិន្ទ្រីណាវិច័យស្អីផ្សេងផ្សេងទៀតក៏វាមានតែវាជាគ្រឿងចម្រើនទៅដោយកាមគុណចម្រើនទៅដោយចំណង់ចំណូលចិត្តឬក៏ប្រព្រឹត្តទៅដើម្បីសម្លាប់ដើម្បីបរាហាអីចឹងទៅដូចជាត្រាវុធអីអីចឹងទៅហ្នឹងមិនត្រូវប្រើមិនត្រូវទាំងចាប់កម្មនោះទៅទៀតណាគុណចាស់ចារណាវិច័យ4ហ្នឹងបានហើយគឺគុណចាស់នឹងបានជ្រាបដឹងថាក្នុងវិន័យអ្វីៗដែលព្រះអង្គទ្រង់បញ្ញត្តិមិនអោយប្រើប្រាស់ពីព្រោះអានឹងវាប្រើប្រាស់ទៅវាដូចច្រើនវាចូលមកក្នុងការចម្រើនកិលេសណាអញ្ចឹងវាអត់ចាំបាច់ជាឧបការៈក្នុងជីវិតអីទេហ្នឹងតែវាមានច្រើនមុខណាស់ដែលវាជាឧបការៈវាជាចម្រើនវាជាការឲ្យចម្រើននៅលោកភៈនោះនឹងបានឃើញមានវិន័យនឹងហាមផត់ចិត្តឯងចឹងតាមពិតគឺហាមផត់កិលេសណាដូច្នេះក្នុងការពិចារណាហ្នឹងគឺវាចូលទៅនៅក្នុងពួកបច្ច័យហ្នឹងចឹងទៅបើថាវាជាបរិខាក៏ពិចារណាទៅក្នុងបរិខាដែលប្រើប្រាស់ហ្នឹងទៅប៉ុន្តែវាសំគួរនឹងសង្គ្រោះចូលទៅក្នុងអីគឺណាទៅត្រួសចូលទៅក្នុងពួកសេនាសនៈអីចឹងទៅវាមិនតល់កត់សាលាព្រះវិហារអីនេះណាសេនាសនៈនោះបីបីដែលប្រើប្រាស់ផ្សេងផ្សេងចឹងច្រើនបែបទៅទៀតណាចឹងណាតណាហើយទី4តើកោឧទ្ទិសបន់ដល់ពួកញាតមិនបានបញ្ចេញវាចាក្រន្តនឹកក្នុងចិត្តតើអាចបានដល់ញាតដែរឬទេនឹងត្រូវចេញវាចាទៀតណាវាចាណាព្រោះវិជ្ជានឹងជាបឋមប្រធានសំខាន់ណាក្នុងការប្រើប្រាស់នៅទិសបនកសលអីអីហ្នឹងវាតេតងដូចជាអ្នកដែលនៅក្បែរក្បែរហ្នឹងយើងជូនបនអញ្ចឹងតំណាក់តំណងដូចគ្នាអញ្ចឹងណាចឹងកណាអញ្ចឹងទៅបានជ្រាបដឹងអំពីមេត្តាចិត្តរបស់ម្ចាស់បនហ្នឹងណាអញ្ចឹងទៅភ្ញៀវក្តីញាតិមិត្តក្តីបងប្អូនក្តីហ្នឹងក៏ទទួលកាន់តែសុខសួនទៅទៀតដោយអំណាចថាម្ចាស់បនហ្នឹងបានជូនអីចឹងទៅឬបានប្រគេនដល់អាត្មាក៏ត្រេកអរណាបើបត្តានុមោទនីអាហ្នឹងតេតងត្រឹមតែចិត្តត្រេកអរក្នុងចិត្តហ្នឹងក៏បានហើយចឹងបើចេញវាចាសាធុសាធុមកទៀតក៏រឹតតែល្អណាជាជំនួយឧបការៈឆ្លើយឆ្លងរវាងអ្នកជូននិងអ្នកទទួលហ្នឹងគឺសិតតែស្ថិតនៅក្នុងណាការដែលគុណចាស់នឹងបានជ្រាបណាដោយទំនាក់ទំនងហេតុផលផ្សេងផ្សេងចឹង